បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជាទីគោរពរាប់អានបាទថ្ងៃនេះបាទខ្ញុំបានធ្វើជាវីដេអូថ្មីមួយទៀតពាក់ព័ន្ធនឹងរុក្ខជាតិតូចបាទជាប្រភេទស្មៅដែលមានបាទគុណប្រយោជន៍ក្នុងការព្យាបាលជំងឺបាទបងប្អូនបានស្គាល់យ៉ាងច្បាស់ហើយមើលទៅដែលមាននៅក្នុងរូបភាពនេះស្រាប់បាទនេះគឺជាបាទស្មៅអណ្ដាតគោបាទវីដេអូនេះបាទខ្ញុំចង់បញ្ជាក់ថាបាទតើបាទស្មៅអណ្ដាតគោគេយកផ្នែកណាមួយរបស់ស្មៅអណ្ដាតគោមកធ្វើជាឱសថបាទព្យាបាលជំងឺបាទតាមពិតទៅបាទគេមិនយកដើមវាទេបាទគឺគេជាយកឫសបាទឫសរបស់ស្មៅអណ្ដាតគោដើម្បីបាទមកធ្វើជាឱសថបាទក្នុងការព្យាបាលជំងឺបាទឈឺចាប់សន្លាក់ឆ្អឹងបាទឈឺចង្កេះឈឺដៃឈឺជើងបាទចុករួយស្រពន់ដៃស្រពន់ជើងបាទជាពិសេសបាទហើមថ្លោះក្រិចឬក៏ប៉ះទុកកិច្ចនៅកន្លែងណាមួយបាទរោមរឹតពេញខ្លួនបាទគេបាទជីកយកឫសបាទរបស់ស្មៅអណ្ដាតគោនេះបាទដើម្បីជាឱសថបាទក្នុងការព្យាបាលជំងឺទាំងអស់នោះបាទបន្តិចទៀតបាទខ្ញុំនឹងបាទធ្វើវីដេអូនេះជាបន្តបន្ទាប់បាទពាក់ព័ន្ធនឹងការបាទជីកយកឫសហើយមកធ្វើជាថ្នាំបាទដើម្បីបាទព្យាបាលបាទជំងឺទាំងអស់នេះបាទសូមតាមដានទាំងអស់គ្នាបាទឥឡូវនេះបាទខ្ញុំបានទៅបាទជីកវាមកហើយបាទនេះជាស្មៅអណ្ដាតគោបាទដែលខ្ញុំបានជីកយកមកបាទនេះគ្រាន់ជាឧទាហរណ៍ឲ្យបងប្អូនធ្វើណាចង់បង្ហាញបងប្អូនអំពីរបៀបធ្វើបាទនេះជាឫសបាទឬស្មៅអណ្ដាតគោបាទហ្នឹងគឺយើងយកបាទយកទៅត្រឹមនេះទេយើងកាត់យកទៅត្រឹមហ្នឹងបាទមកធ្វើជាថ្នាំបាទកែរោគសរសៃបាទឈឺចាប់តាមសន្លាក់ឆ្អឹងបាទឈឺចង្កេះបាទឈឺខ្នងបាទហើយនេះគឺជាបាទឫសបាទរបស់បាទស្មៅអណ្ដាតគោបាទឬស្មៅអណ្ដាតគោដែលយើងបានកាត់ចេញពីដើមវាហ្នឹងហើយនេះបាទតិចថាមិនជឿចុះបាទនេះបាទជាឬស្មៅអណ្ដាតគោបាទដែលយើងកាត់ហើយផ្នែកបាទដែលគេយកមកដើម្បីព្យាបាលជំងឺឈឺចាប់សន្លាក់ឆ្អឹងបាទថ្លោះក្រិចបាទខ្ទេចខ្ទាំប៉ះបាទឈឺសរសៃបាទឈឺរួយកបាទសំខាន់ពាក់ព័ន្ធនឹងសរសៃនិងសន្លាក់ឆ្អឹងបាទជាពិសេសបងប្អូនដែលធ្វើការធ្ងន់នឹងហើយមានការឈឺចាប់តាមឆ្អឹងខ្នងបាទឈឺចង្កេះបាទរួយដៃរួយជើងបាទឲ្យទៅពាក់ព័ន្ធនឹងជំងឺសរសៃនិងសន្លាក់ឆ្អឹងបាទបងប្អូនព្យាបាលបាទគឺយើងបាទយកតែឫសរបស់ស្មៅអណ្ដាតគោបាទនេះស្មៅអណ្ដាតគោដែលខ្ញុំបានជីកបាទនេះឫសវាយើងកាប់យកត្រឹមហ្នឹងបាទបងប្អូនបាទនេះបាទយើងនេះគល់នេះដើមវាបាទនេះឫសចឹងយើងកាប់យកទៅប៉ុណ្ណេះទេបាទយកមកធ្វើជាឱសថបាទយើងប្រើតែឫសស្មៅអណ្ដាតគោតែមួយមុខបាទឬក៏យើងបូករួមនៅទៅនឹងឱសថរុក្ខជាតិផ្សេងទៀតបាទដែលកប់ទៅនឹងសន្លាក់ឆ្អឹងដូចគ្នាក៏បានឬក៏បងប្អូនប្រើតាស្មៅអណ្ដាតគោនេះតែមួយមុខក៏បានហ្នឹងហើយប៉ុន្តែបងប្អូនមិនមែនយកប្រព័ន្ធខ្ញុំនេះសម្រាប់ធ្វើជាឱសថនោះទេបាទយើងធ្វើមិនយើងជីកវាអញ្ចឹងមកឲ្យបាន1គីឡូបាទឲ្យបាន1គីឡូបាទយើងដាំផឹកបាទជារៀងរាល់ថ្ងៃបាទជាឱសថបាទក្នុងការព្យាបាលជំងឺសន្លាក់ឆ្អឹងបាទឈឺចាប់សន្លាក់ឆ្អឹងខ្ទេចខ្ទាំថ្លោះក្រិចបាទចុករួយដៃស្រពន់ដៃស្រពន់ជើងបាទបាត់ទាំងអស់បាទនេះខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទគឺគេអត់យកប្រព័ន្ធខ្ញុំនេះទេ4គល់នេះទេបាទគឺគេយក1គីឡូបាទ1គីឡូនៃឫសរបស់បាទស្មៅអណ្ដាតគោបាទហ្នឹងហើយបាទយក1គីឡូបាទដាំទឹកផឹកបាទជារៀងរាល់ថ្ងៃបាទហ
ហើយរបៀបធ្វើខ្ញុំបង្ហាញប៉ុណ្ណឹងបាទហើយពាក់ព័ន្ធនឹងការយកអានេះទៅដាំទឹកពិសាទឹកហូបបាទមិនចាំបាច់ទេបងប្អូនទាំងអស់គ្នាប្រកាសជាចេះហើយបាទគឺយើងយកតែប៉ុណ្្នឹងទេបងប្អូនឲ្យច្បាស់ណាអត់មានយកដើមអត់មានយកស្លឹកអីទេស្មៅនេះណាបាទយើងជីកយកតែប៉ុណ្ណឹងបាទយើងជីកយកតែប៉ុណ្ណឹងបាទជីកយកមកដើម្បីធ្វើជាអសន្នបាទបាទបាទអញ្ចឹងការណែនាំរបស់ខ្ញុំពាក់ព័ន្ធនឹងស្មៅអណ្ដាតគោនេះបាទនេះស្មៅអណ្ដាតគោនេះបាទខ្ញុំគិតថាខ្ញុំមានប៉ុណ្ណឹងបាទអស់ហើយអញ្ចឹងខ្ញុំអ្វីដែលខ្ញុំចង់ចែករំលែកឲ្យយល់ពីរុក្ខជាតិដែលមានគុណសម្បត្តិពាក់ព័ន្ធនឹងជំងឺផ្សេងបាទខ្ញុំធ្វើបង្ហាញឲ្យច្បាស់បែបហ្នឹងបាទសង្ឃឹមថាបងប្អូនបានទស្សនាហើយបាទនឹងសាកបងប្រើតាមការណែនាំរបស់ខ្ញុំបាទអញ្ចឹងបាទជាចុងក្រោយបាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងខ្លាំងដល់បងប្អូនទាំងអស់គ្នាបាទដែលយកចិត្តទុកដាក់បាទមើលនៅคลิปរបស់ខ្ញុំបាទសូមបងប្អូនថ្មីបាទដែលបានមើលហើយមេត្តាជួយបាទចុច Subscribe បាទដើម្បីខ្ញុំនឹងមានវីដេអូផ្សេងជាច្រើនទៀតពាក់ព័ន្ធនឹងរុក្ខជាតិបាទស្រុកខ្មែរយើងហើយមានប្រសិទ្ធភាពព្យាបាលជំងឺជាច្រើនមុខបាទអញ្ចឹងសូមអរគុណបាទហើយសូមជម្រាបលា